ិនច្របល់សែនខ្វល់ខុសពីធម្មតាក្លំរីងរាយតែមកសោកាកំព្រាកណ្ដាលចន់ដែរតាមកពីអ្វីតែឆ្នៃអាចខ្ញុំចាំបានអង្គុយគិតតែអាយសូមថ្លែងស្ដីប្រាប់រីត្រីវាបែរទៅបំណងគិតបាត់ឲ្យចិត្តតែយូរទៅដូចជាងងឹតក្រៀមស្វិនអត់មានរាំងស្មីដូចមេឃខ្វះកាយរួងឆ្ងាយពីភពផែនដីបានជល់ភាំងស្រីថ្ងៃហាតៃព្រួលប្រាស្នេហាជួបបានម្ដងចិត្តអ្នកដែរមកឆ្នៃគួរធ្វើបែងដូ